បាទសួស្តីលោកលោកស្រីនាងកញ្ញាជាទីគោរពថ្ងៃនេះខ្ញុំមានឱកាសរីករាយបំផុតដែលបានចង់ចែករំលែកនៅប្រធានបទមួយទាក់ទងជាមួយនឹងគោលការណ៍3យ៉ាងមុនទៅលក់បាទអញ្ចឹងបើសិនជានិយាយពីការលក់ការលក់គឺជាកត្តាមួយដែលសំខាន់បំផុតដែលមនុស្សលោកគ្រប់គ្នាត្រូវតែចេះទោះបីបើសិនជាយើងធ្វើអីក៏ដោយយើងត្រូវតែចេះលក់បើសិនជាមិនចេះលក់ទេយើងមិនអាចរស់រានមានជីវិតបានទេព្រោះលក់ជាកត្តាមួយសំខាន់មែនទែន បាទលក់គឺជាសរសៃឈាមរបស់ក្រុមហ៊ុនដែលក្រុមហ៊ុននីមួយៗបាទត្រូវការចាំបាច់ក្រុមហ៊ុនមួយបើសិនជាអត់មានអ្នកលក់អត់មានការលក់ទេក្រុមហ៊ុននោះមិនអាចឈរខ្លួនបានមិនអាចឈរនឹងបានគាត់នឹងខ្សៃធនទៅពេលឆាប់ៗជាមិនខានព្រោះលក់នឹងជាកត្តាមួយសំខាន់របស់ក្រុមហ៊ុនមានថាធ្វើអ្វីក៏ដោយត្រូវចេះលក់តាំងពីដេកដល់ឈរអង្គុយធ្វើអ្វីក៏ដោយយើងត្រូវតែចេះលក់បាទ ក្រុមហ៊ុនបើសិនជាអត់មានលក់មានតែ marketing មានតែគណនីមានតែទីផ្សារមានតែហិរញ្ញវត្ថុមានតែoperation ផ្សេងផ្សេងអត់មានលក់ក្រុមហ៊ុនក៏មិនអាចរីកចម្រើនទៅបានដែរនេះជាកត្តាមួយជោគជ័យបំផុតរបស់ក្រុមហ៊ុនអញ្ចឹងមុននឹងយើងលក់យើងត្រូវមានគោលការណ៍3យ៉ាងសំខាន់ទី1តាក់ទងជាមួយនឹងភាសាអង់គ្លេសថាភាសាថា being being ម៉ានេះថារូបរាងខាងក្រៅឬក៏សំនៅដៅតូងបាទខាងក្រៅរបស់យើង បាទទី2តាក់ទងជាមួយនឹងសំឡេងសំឡេងការនិយាយស្ដីឡើងចោះនិយាយជាមួយអ្នកតូចអ្នកធំទី3តាក់ទងជាមួយនឹងភាសាអញ្ចឹង3នេះសំខាន់មែនទែនមុននឹងយើងចាប់ផ្ដើមលក់យើងត្រូវធ្វើវិធី3នេះឲ្យបានដើម្បីជោគជ័យក្នុងជីវិតបាទអញ្ចឹងយើងចាប់ផ្ដើមទី1ឲ្យលំអិតតិចដើម្បីឲ្យបងប្អូនទាំងអស់គ្នាបានដឹងបានលឺច្បាស់ថាតើមុននឹងចាប់ផ្ដើមការលក់យើងមានគោលការណ៍3យ៉ាងនេះយើងធ្វើយ៉ាងម៉េចខ្លះទី1តាក់ទង being ភាសាអង់គ្លេស being បានន័យថា being នឹងឬក៏សរុបរាងខាងក្រៅគឺបានដល់ 50% សំខាន់មែនទែនអញ្ចឹងបងប្អូនមិនថាអ្នកតូចអ្នកធំទេយើងត្រូវចេះលក់គឺយើងត្រូវចេះ being ខ្លួនឯងរៀបចំខ្លួនឯងសម្បកក្រៅនឹងធ្វើយ៉ាងម៉េចឲ្យស្អាតព្រមរួមយើងឲ្យតម្លៃទៅលើសម្បកក្រៅរហូតដល់ 55% ជាពិសេសមើលតាំងពីចុងសក់ដល់ចុងជើងគឺយើងត្រូវរៀបចំឲ្យអស់តាំងពីសក់ពុកមាត់ពុករោមច្រមុះឬក៏អ្វីផ្សេងៗយើងត្រូវថែរក្សាត្រូវមករៀបចំវាឲ្យស្អាតត្រូវកាត់វាត្រូវកោវាឲ្យស្អាតបាទស្លៀកពាក់ធ្វើយ៉ាងម៉េចឲ្យសមរម្យ ទោះបីទីអាយយើងកិច្ចខិតចាស់រហែកយ៉ាងណាក៏យើងត្រូវអ៊ុតវាឲ្យមានភ្លីមានស្នាមត្រឹមត្រូវបាទឲ្យមើលទៅស្អាតរលោងអានឹងគេហៅថា being អញ្ចឹង being នេះសំខាន់មែនទែនមនុស្សយើងឲ្យតម្លៃតាំងពីការស្លៀកពាក់ដេកដើរឈរអង្គុយបាទដូចជាពាក់នាឡិកាចិញ្ចៀនខ្សែកបាទឬក៏អ្វីលម្អខាងក្រៅរបស់យើងដូចជាបាញ់ទឹកអប់ធ្វើយ៉ាងម៉េចឲ្យស្អាតក្លែនមាត់ធ្វើយ៉ាងម៉េចឲ្យយើងមានក្លែនមាត់ល្អជាមួយគេគេមានងាកមុខចេញបាទមួយទៀតទាក់ទងជាមួយនឹងកែវភ្នែក កែវភ្នែកដូចគ្នាបើសិនជាយើងធ្វើការអ្វីមួយសិក្សាអ្វីមួយជជែកអ្វីមួយកែវភ្នែកយើងត្រូវមុតឲ្យត្រង់បាទសម្លឹងភ្នែកទាំងភ្នែកគេថា eye to eye អមន័យថាយើងសម្លឹងគ្នារវាងភ្នែកនិងភ្នែកបើសិនជាមនុស្សភាគច្រើនជជែកគ្នាហើយអត់បានមើលភ្នែកគ្នាទេបែរជាងាកឆ្វេងងាកស្ដាំមើលលើមើលក្រោមមនុស្សនោះច្រើនតែមនុស្សមានពិតប្រាកដមានច្បាស់លាស់កុហកបោកប្រាស់បាទអញ្ចឹងយើងត្រូវរៀបចំខ្លួនប្រាណយ៉ាងម៉េចឲ្យល្អដើម្បីជួបជាមួយនឹងអ្នកដទៃជាមួយដៃគូជាមួយអតិថិជនដើម្បីយើងលក់បានអញ្ចឹង 3យ៉ាងនៃការលក់ថ្ងៃនេះគឺយើងចាប់ផ្ដើមពីខ្លួនយើងមុនធ្វើយ៉ាងម៉េចដើម្បីឲ្យយើងនឹងមានតម្លាភាពមានប្រៀបជាងដៃគូជជែកទៅយើងមានឱកាសដើម្បីបិទការលក់ឬក៏ធ្វើយ៉ាងម៉េចដើម្បីឲ្យយើងនឹងបាទជោគជ័យក្នុងការលក់ គឺយើងត្រូវ being ធ្វើយ៉ាងម៉េចខ្លួនប្រាណយើងឲ្យស្អាតពីចុងសក់ដល់ចុងជើងបាទតាំងពីអាវតាំងពីខោតាំងពីស្បែកជើងបាទមិនមែនយើងទៅជួបគេចិត្តតែទៅអាវមិនអាវខោមិនខោនេះខ្លះចូលចិត្តទៅជួបគេពាក់ស្លៀកពាក់ខោអាវយឺតខោខ្លីស្បែកជើងផ្ទាត់ បាទអានឹងជាកត្តាមួយដែលគេមានឲ្យតម្លៃបើសិនជាអ្នក business ឬក៏អ្នកជំនាញនៃការលក់យើងត្រូវតែមានសម្លៀកបំពាក់សមរម្យដូចជាអាវដៃវែងបាទមានខ្សែក្រវ៉ាត់ខោជើងវែងស្បែកជើងប៊ូបាទហើយមិនមានខោកបយគឺខោកណាត់ពាក់ច្រើនយើងពាក់ខោស្លៀកពាក់ខោកណាត់តនុយឲ្យស្អាតបាទហើយអាចជាមានជាក្រវ៉ាត់ករឬអាវធំទៀតអានឹងកាន់តែពិសេសអញ្ចឹងមនុស្សយើងមិនថាជាជនជាតិខ្មែរជនជាតិបរទេសជនជាតិណាក៏ដោយគេឲ្យទៅលើសម្បកក្រៅនឹងរ
ជាមួយមនុស្សតូចមនុស្សធំចាស់ទុំបាទយើងត្រូវដឹងសម្លេងលើកដាក់ចោះឡើងនិយាយយ៉ាងម៉េចកូនក្មេងយើងត្រូវនិយាយជាមួយយ៉ាងម៉េចមនុស្សធំយើងនិយាយជាម៉េចអ្នកមានយាយម៉េចបាទអ្នកមានបនស័កធំដុំយើងត្រូវនិយាយយ៉ាងម៉េចអញ្ចឹងសម្លេងយើងត្រូវនិយាយតាមកលៈទេសៈមិនមែនចិត្តតែទៅគម្រោះគម្រើយនិយាយបាទកំហកកកគោកដាក់គេធ្វើបាបគេនិយាយមើងងាយមើលថោកគេឬក៏ខ្លាចគេពេកដូចនិយាយជាមួយអ្នកធំឃើញគេធំជាងគេមានធំ
ស្ដាប់ទៅជាគិតរឿងចម្រៀងអីឬក៏អីផ្សេងៗអានឹងជាកត្តាមួយដែលថាយើងគួរចេះប្រើសម្លេងលើកដាក់ចោះពេលណាដែលយើងត្រូវនិយាយខ្លាំងពេលណាដែលយើងត្រូវនិយាយតិចពេលណាដែលយើងត្រូវលើកសម្លេងឡើងចោះមិនជាកត្តាសំខាន់តាក់ទងជាមួយនឹងការនិយាយជាពិសេសការនិយាយស្ដីបើសិនជានិយាយលក់ដែលខ្លាំងគឺគេសិក្សាពីបាទចិត្តគំនិតរបស់អតិថិជនដែលដឹងច្បាស់តែបើការលក់ដែលជោគជ័យដែលខ្លាំងតាមពិតដែលខ្ញុំមានបទពិសោធន៍នោះគឺយើង និយាយប្រុសគួរតែលក់ឲ្យមនុស្សស្រីខ្លាំងមែនទែនស្រីលក់ឲ្យមនុស្សប្រុសតែបើសិនជាយើងមានកត្តាច្រើនយ៉ាងស្រីប្រុសជាក្រុមពីរបីនាក់ទៅជជែកគ្នាកាលណាជួបអតិថិជនស្រីយើងឲ្យអតិថិជនឲ្យខាងមនុស្សប្រុសជជែកជាមួយនឹងអតិថិជនស្រីបើសិនជាមានអតិថិជនជាប្រុសឲ្យខាងក្រុមការងារស្រីយើងជជែកជាមួយមនុស្សប្រុសនេះជាកត្តាដែលថាដោយអាគុយពលបោកនិងពលដកអញ្ចឹងបើសិនជាយើងដាក់បោកទាំងពីរវាអាចធាក់គ្នាចេញរុញគ្នាចេញបើសិនជ
ำคัญได้ผมไปเพื่อร้อยบรรทุกปีกาจะเจคเนียสำเร็จเอาหายเรียบจอมครัวนะหายยื่นภาษาพิซซ่าจิกาตาสำคัญได้จังยื่นจีพิซซ่าขมายยื่นอันนี้พิซซ่าขมายจีพิซซ่า native language บัดนั้นยื่นนี้ยื่นพิซซ่าอังกฤษจี second language ยื่นนี้ยื่นเป็นสบานล้อแต่สำคัญยื่นทัวร์ยังไม่ดำใบยูโรนี้ยื่นเตรียมเป็นพิซซ่ามือเด็กเกี่ยวกับพิซซ่ากายวิกาพิซซ่ากายวิกาบันทึกถ่ายยื่นสนับพ้องเลือกวิกายวิกาพ้องแนวน้อมตามระยะเธอใดเธอจึงอันนั้นก็ยื่นอายเมื่อบ้านตามระยะสายพันธุ์ยื่นอายโยบานบาดเจ็บพิเศษยื่นกัดโยโยแต่มาลองจนการพิซซ่ายื่นเวียนเมนจีเนทิวแลงเวจพิซซ่ากับนัดยื่นจะเจคเนียร์บานบอกบ่ายเปียกคละเปียกเกี่ยวกับสแลงเวิร์ดเกณฑ์ยื่นมอบเปียกเรียงทงนเรียงเชลยื่นอาจจะจังยื่นมือตามกายวิกาเกย์มือตามสายพันธุ์เกย์มือตามตึกมุกเกย์ก็ยื่นอาจจกใจบานจำพวกกาจอจางเนี่ยได้ปล่อยพิซซ่าหนึ่งได้จังกตาใบยางได้สำคัญมุนเปตลวดยื่นเตาเมียนใบตีมวยเตี่ยตรงจีมวยนึงบีอิงสำบอกขังกราคือยื่นแตงคล้วนไปจองสอดจองเชิงเรียบจองคล้วนดังนั้นดับนาดาเฮยังนั้นไอซอมร่มอันนึงบานดอลฮาสปรามเพรอยตีปีเตี่ยตรงนึงจีมวยนึงสำเร็จสำเร็จยื่นเลือกด่าจอเล่าในเย่มวยมือทอมมือโต้เนี่ยเมียนเนี่ยกรอเนี่ยออกยาเนี่ยทอมเชิงยื่นยื่นเตาปลาสำเร็จจอเล่าอย่างไม่อันนึงบานดอลสามสับผมใบเพรอยตีใบเตี่ยตรงนึงไปซายื่นเฟยยังไม่ไอพิซายื่นนึงละอแอปช็อนี่ยีสับเนื้อบ้านหรือก็เป็นบ้านอัดไปเนี่ยฮะคือยังมีภาษากายวิกาแก่ฮัทบอดี้แลงวิชยังอาจจะเช็คเนื้อบ้านให้ทุกการอย่างนั้นดับใบสลบการลุ่มบัดการลุ่มระบายยังจังกตาถึงใบนี้เด็กยามมันทุกจกใจมีเต้นประตูไปยามทุกการเดินบอดสอดยังมาเผยชนะมันนี่คือเตี้ยตรงจีมวยใบจำหน่ายนี้จีบอดไปสอดเป็ดบ่าสมอคุณ